បងប្អូននឹងអត់ថា Google Map មានមុខងារសម្ងាត់មួយដែលនឹងធ្វើការកត់រាល់ទីតាំងនៃទូរស័ព្ទរបស់យើងថាបានធ្វើដំណើរទៅណាខ្លះមិនថាម្សិលមិញខែមុនឆ្នាំមុនឬក៏ថ្ងៃនេះទេគឺយើងអាចមើលបន្ទាត់ពេលវេលាបានទាំងអស់តែម្ដង Boy អញ្ចឹងវាជាមុខងារមួយដែលសំខាន់មែនទែនដែលបងប្អូនគួរតែដឹងប៉ុន្តែមុនចូលកាន់វីដេអូនេះសម្រាប់បងប្អូនដែលចង់ស្វែងរកទូរស័ព្ទមិនថាថ្មីមិនថាមួយទឹកទេទាំង iPhone និង Samsung បងប្អូនអាចស្វែងរកបាននៅខ្មែរ168ហ្វូនសហើយគាត់ក៏មានបណ្ដំលួសជាមួយនឹងហាងផ្ទាល់និងការធានាជូនផងដែរដំបូងដើម្បីឲ្យផែនទីរបស់ Google នឹងចាប់រាល់ទីតាំងថាទូរស័ព្ទនឹងបានធ្វើដំណើរទៅណាខ្លះគឺយើងត្រូវការបើកវាសិនអញ្ចឹងក្នុងនោះយើងអាចចូលមកកាន់ Google Map មកហើយយើងចាំបាច់ត្រូវតែ login ជាមួយនឹង account Gmail របស់យើងដោយបងខ្ញុំគឺខ្ញុំមាន profile ខ្ញុំ login ហើយជាងអាចចូលកន្លែង profile ផ្នែកខាងលើរបស់យើងទៅបន្ទាប់ទៀតយើងចុចមកកាន់កន្លែង setting ឬក៏ការកំណត់បើយើងប្រើប្រាស់ជាភាសាខ្មែរហើយយើងអាចធ្វើការអូសចុះក្រោមបងប្អូនអាចចូលមកកាន់កន្លែង map history ឬក៏ប្រវត្តិនៃផែនទីអញ្ចឹងកន្លែងនេះយើងចុចកន្លែង map history មកអញ្ចឹងគឺវានឹងចូលមកកាន់ account Google របស់យើងអញ្ចឹងក្នុងហ្នឹងគឺយើងត្រូវការចូលមកកាន់កន្លែងការគ្រប់គ្រងហើយក្នុងនោះគឺបងប្អូននឹងឃើញកន្លែងសកម្មភាពកម្មវិធីនិងគេហទំព័រអញ្ចឹងណាកន្លែងហ្នឹងគឺយើងត្រូវការចុចបើកអញ្ចឹងនៅពេលយើងចុចបើកគឺយើងត្រូវការអូសចុះក្រោមហើយយើងចុចបើកមួយទៀតមកអញ្ចឹងមានន័យថាយើងបានបើកការកំណត់ទីតាំងរបស់យើងហើយមានន័យថាទូរស័ព្ទមកដើមហ្នឹងគឺវានឹងផែនទីរបស់ Google ហ្នឹងនឹងចាប់សកម្មភាពនៃទូរស័ព្ទហ្នឹងថាបានទៅណាខ្លះអីអញ្ចឹងទៅអញ្ចឹងក្នុងនោះខ្ញុំអាចចុចដានវិញមកបន្ទាប់ពីខ្ញុំបើកនៅក្នុងនឹងហើយគឺខ្ញុំត្រូវការត្រឡប់មកក្រោយវិញខ្ញុំចុចកន្លែង profile នឹងដដែលបន្ទាប់ទៀតខ្ញុំចូលមកកាន់កន្លែងយក timeline អញ្ចឹងនៅពេលខ្ញុំចូលមកកាន់កន្លែងយក timeline ហ្នឹងគឺវានឹងបង្ហាញជាបន្ទាត់ពេលវេលាតែម្ដងបងប្អូនឃើញអត់ថាថ្ងៃនេះគឺខ្ញុំបានជិះទៅណាខ្លះវាបង្ហាញសកម្មភាពដែលខ្ញុំបានធ្វើការជិះម៉ូតូទៀតអញ្ចឹងឲ្យតែខ្ញុំកាន់ទូរស័ព្ទចាប់ខ្លួនរបស់ខ្ញុំទៅណាក៏ទីតាំងកំកត់ឲ្យខ្ញុំដែរអញ្ចឹងខ្ញុំមានថ្ងៃនេះខ្ញុំសាកមើលម្សិលមិញខ្ញុំសុំឲ្យអត់មានទេតែសាមទុំបើកថ្ងៃហ្នឹងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងបើកហើយរាល់ថ្ងៃរាល់ខែឆ្នាំហ្នឹងគឺវានឹងកត់ទីតាំងរបស់យើងទៅណាខ្លះទៀតអញ្ចឹងយើងអាចមើលជាក់ស្ដែងបានតែម្ដងហើយវាកត់ទាំងពេលវេលាទាំងចម្ងាយឯផ្សេងផ្សេងអញ្ចឹងណាខ្ញុំគិតថាវាជាមុខងារសំខាន់មួយដែលយើងគួរតែដឹងហើយគួរតែមានក្នុងការដែលយើងចង់កំណត់ទីតាំងហ្នឹងនៅក្នុងមនុស្សសំខាន់ណាម្នាក់ដែលយើងចង់ដាក់អញ្ចឹងណាហើយអរគុណច្រើនខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត